បាទចិត្តចង់មកស្រុកខ្មែរវិញតែក្មេងនិយមតាមរហូតនេះអត់ចង់ឲ្យមកស្រុកខ្មែរវិញទេបាទបាទស្វាគមន៍មកកាន់វីដេអូថ្មីទាក់ទងទៅនឹងថ្ងៃចុងក្រោយដែលធ្វើដំណើរត្រឡប់ពីហុងគ្រីមកប្រទេសខ្មែរវិញបាទចឹងបន្ទាប់ពីដើរលេងពេញមួយថ្ងៃហើយល្ងាចឡើងគ្រូស្មីគាត់ចប់ការងារគាត់គាត់មកជូនដំណើរបាទជាមួយបងប្រុសវឌ្ឍនៈបាទដែលឲ្យកន្លែងស្នាក់នៅហើយយើងមកញ៉ាំហ្វឺជុំគ្នាបាទ dinner ចុងក្រោយនៅហាងវៀតណាមមួយគឺលក់ហ្វឺហ្នឹងបាទតែមួយចានហ្នឹងគឺអាចមកឆ្អែតបានអញ្ចឹងយើងនាំគ្នាមកញ៉ាំហើយគាត់ពីរនាក់ហ្នឹងជិះតែភ្លើងជូនមកឡានក្រុង Flixbus ដើម្បីធ្វើដំណើរទៅស្លូវេនីវិញបាទបាទម៉ោងចេញដំណើរពី Budapest គឺម៉ោង11យប់ហើយឡានហ្នឹងគឺបើកលឿនទៀតមកដល់ប្រហែលជាម៉ោង4បាទផ្ទៀភ្លឺហើយនៅ bus station គឺស្ងាត់មានតែខ្ញុំទេហើយអត់អីទេគឺសុវត្ថិភាពដោយសារខ្ញុំចាំ2ម៉ោងទៀតដើម្បីឡើងឡានក្រុងតមកលូបលៀណាដើម្បីមកឡើងព្រលានយន្តហោះហើយជិះមកដល់ពេលព្រឹកគឺសោះស្រាយមែនទេមកដល់ស្លូវេនីគឺពេលព្រឹកគឺឃើញចុះអាប់បាទគឺថាប្រទេសនេះគឺចុះអាប់រហូតហើយខ្ញុំបានមកដល់ទីក្រុងលូបលៀណាហើយដែលយើងធ្វើដំណើរទៅព្រលានហោះមួយសាទៀតបាទត្រូវឡើងជិះតាក់ស៊ីឬក៏ជិះឡានក្រុងមួយទៀតទៅអឺពលានឡានក្រុងគឺធូរថ្លៃទេប្រហែលជា3 4អឺរ៉ូយើងអាចធ្វើដំណើរពី bus station នេះទៅពលានយន្តហោះបានហើយខ្ញុំជិះមួយសានេះទៀតគឺបាទមើលទេសភាពស្លូវេនីទីក្រុងលូបលៀណាគឺចុះអាប់បាទម៉ោង9ម៉ោង10ហើយនៅតែចុះអាប់ទៀតបាទគឺថ្ងៃអត់បាទអត់តន់រះទេម៉ោង10ព្រឹកហើយបាទឥឡូវខ្ញុំបានមកដល់ជិះម៉ាស្ទូគឺបានមកដល់ពលានហើយហើយមកដល់ពលានគឺមានអីទេគឺត្រូវនៅចាំទៀតព្រោះម៉ោងជើងហោះហើយគឺម៉ោង2អញ្ចឹងមកដល់ប្រហែលជាម៉ោងខ្ទង់ម៉ោង10បាទម៉ោង10ព្រឹកនេះគឺពួកខ្ញុំរៀបចំអីវ៉ាន់ព្រោះតែលោកគេឆែកគេអីតែថ្ងៃនេះមានហាងកាហ្វេមួយគឺកាហ្វេដូងបាទឈ្ងុយមែនទែនហើយអង្គុយចាំរហូតដល់ម៉ោង2បានឡើងបាទឡើងយន្តហោះខ្ញុំអត់បានថតរូបច្រើនទេដោយសារតែតែឯងផងហើយណាមួយអីវ៉ាន់ច្រើនហើយការពារគីឡូមានបញ្ហាអីនៅពលានអញ្ចឹងគេថាប្រុងប្រយ័ត្នជាច្រើនបាទតែជាសំណាងគឺមិនមានបញ្ហាអីទេគឺនៅពលានគឺបន្ទាប់ពីធ្វើការ check out ហើយបីត្រាបាទចេញហើយគឺបាទឡើងយន្តហោះដោយសុវត្ថិភាពបាទធ្វើដំណើរឆ្លងកាត់បាទពីអឺស្លូវេនីទៅកាន់ឌូបៃហើយនេះគឺជាទេសភាពនៅលើអាកាសហើយនៅលើអាកាសនេះគឺមានបាយមួយពេលដែរគឺបាយថ្ងៃត្រង់ហើយឆ្ងាញ់មែនទែនម្ហូបនេះគឺជាមិនមែនបាយទេគឺសណ្ដែកហើយមានលក្ខណៈដូចបាយហើយឈ្ងុយមែនទែនហើយរហូតមកដល់បានរំមកដល់ឌូបៃគឺយប់បណ្ដោយទួងប្រហែលជាម៉ោង9ទៅម៉ោង10យប់បាទគឺបានមកដល់ទីក្រុងឌូបៃហើយបាទដូចខ្ញុំធ្លាប់ជម្រាបនៅក្នុងវីដេអូមុនអញ្ចឹងឌូបៃគឺជាពលានយន្តហោះដែលធំមែនទែនព្រោះគ្រប់ជើងហោះហើរដែលត្រូវមករកគឺត្រូវមកចុះដូរជើងនៅកន្លែងនេះទាំងអស់ហើយការចុះនេះគឺមិនមែនចុះក្នុងចំណតអីដែលយើងចូលក្នុងកន្លែង departure ឬក៏ transit អីស្រួលបួទេគឺចុះក្នុងផ្លូវយន្តហោះទាំងម្ដងហើយបានគេដឹកតាមឡានក្រុងនេះគឺទៅកន្លែង station គេហ្នឹងទៅកន្លែងពលានហ្នឹងហើយដើម្បីដូរជើងឬក៏អង្គុយចាំអីនៅកន្លែងហ្នឹងបាទនៅក្នុងពលានយន្តហោះគឺធំមែនទេដូចផ្សារទំនើបមួយអញ្ចឹងយើងអាចដើរទៅណាទៅណីដើរលេងអីសិនក៏បានដែរហើយខ្ញុំដើរល្បាតទៅមើលកន្លែងហាងគេមួយមួយមួយរហូតបាទតគៀកម៉ោងតែនៅហ្នឹងគឺបាទឲ្យតែយើងមានលុយយើងដើរទិញទៅប៉ុន្តែយើងអត់លុយយើងដើរមើលហើយឥឡូវតបមក2 10យប់ទេហើយខ្ញុំត្រូវនៅចាំដល់ម៉ោង9ភ្លឺគឺត្រូវបាទសម្រាប់បណ្ដើបាទអង្គុយចាំមើលវាអត់ហ៊ានដេកកន្លលោភ្លេចម៉ោងចឹងបន្ទាប់ពីបានចាំហើយត្រូវឡើងយន្តហោះទៅទៀតហើយបាទបាទឡើង fly យើងគឺដាក់ fly មកភ្នំពេញបាទតែអត់មានជើង direct ទៅភ្នំពេញទេគឺត្រូវហោះបាទកាត់ទៅ transit នៅសិង្ហបុរីសិនបាទចឹងពេលមកដល់នេះគឺមានអាហារសម្រន់នៅលើនឹងដូចគ្នាបាទជិះ Master ធំដែររហូតដល់ថ្ងៃវិញហើយហើយគឺ មកដល់សិង្ហបុរីហើយគឺធ្វើការឆែកទៀតហើយបាទរយោអីវ៉ាន់ឆែក scan ទៀតបាទហើយឡើងមកត្រៀមមកភ្នំពេញឥឡូវយើងដល់បាទវគ្គហោះមកភ្នំពេញមកតង់ទៀតដែលជាតង់ចុងក្រោយហើយបានមកដល់មកដល់គឺភ្លៀងទៀតបាទថ្ងៃហ្នឹងគឺភ្លៀងទៀតបាទតែយើងថតអត់បានច្បាស់ទេមើលពីក្រៅហើយចូលមកក្នុងហ្នឹងគឺយើងធ្វើការ scan ចូល scan អីមកវិញហើយនៅចាំតែយកវ៉ាលីបាទចាំយកវ៉ាលីទាំងយូរដែរព្រោះសារតែយើងចុះមកមុនអញ្ចឹងវ៉ាលីគឺត្រូវរងចាំបានសន្ទុះបាទឡើងយន្តហោះពីសិង្ហបុរីមកខ្មែរគឺសម្បូរបងប្អូនជនជាតិខ្មែរយើងហើយនិងជនជាតិបរទេសខ្លះខ្លះបាទស្គាល់គ្នាហើយមកនឹងជួបបាទអ្នករៀនជួបគ្នាគាត់ធ្វើកយហ្នឹងជួបនៅពលានទៅថតទៅហើយកូនកូនក៏បានមកទទួលបាទមកវិញដោយសុវត្ថិភាពបាទអរគុណសម្រាប់ការទស្សនាវីដេអូជាបន្តបន្ទាប់បាទពីដើមដល់ចប់នៃដំណើរបាទបេសកកម្មនៅអឺរ៉ុបបាទសូមអរគុណច្រើន។